នៅថ្ងៃទី8ខែកញ្ញាឆ្នាំ2021ក្រសួងបរិស្ថានបានសម្ពោធបើកការដ្ឋានសាងសង់ថ្នាលបណ្ដុះកូនឈើថ្នាក់តំបន់លើទំហំដីជាង3ហិកតាក្នុងខេត្តត្បូងឃ្មុំដែលមានសមត្ថភាពបណ្ដុះកូនឈើបានជាង1លានដើមក្នុង1ឆ្នាំដើម្បីជំរុញការដាំដុះដើមឈើឲ្យបានច្រើនពោលគឺបង្កើនគម្របព្រៃតាមផែនការរបស់រដ្ឋាភិបាលចំនួន60%នៃផ្ទៃដីប្រទេសកម្ពុជានៅត្រឹមឆ្នាំ2050 នេះបតាមការឲ្យដឹងពីក្រសួងបរិស្ថានដែលបានផ្សព្វផ្សាយនៅលើទំព័រ Facebook នៅរសៀលថ្ងៃទី8ខែកញ្ញាឆ្នាំ2021ថ្នាលបណ្ដុះកូនឈើទី1នេះសាងសង់ឡើងស្ថិតក្នុងភូមិ41ឃុំប្រធិតស្រុកអូររាំងអូខេត្តត្បូងឃ្មុំដោយថវិការបស់កម្មវិធីអភិវឌ្ឍសហប្រជាជាតិហៅកាត់ថា UNDP និងក្រុមហ៊ុនកូកាកូឡាកម្ពុជាឯកឧត្តមបណ្ឌិតអៀងសុផាឡេតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានមានប្រសាសន៍ថា ការដាំដើមឈើក៏ជាការដាក់ទុនមួយផងដែរនៅក្នុងការទប់ស្កាត់ការប្រែប្រួលអាកាសធាតុនិងការជំរុញការលើកកម្ពស់អាជីវកម្មកាបោនឯកឧត្តមបានលើកឡើងបន្ថែមថាថ្នាក់បណ្ដុះកូនឈើនេះរួមចំណែកដល់ការចូលរួមចំណែកដាំដើមឈើឡើងវិញឲ្យបានច្រើនសម្ដៅកាត់បន្ថយការប្រែប្រួលអាកាសធាតុនិងធ្វើឲ្យកម្ពុជាមានភាពបៃតងស្រស់ស្អាតឯកឧត្តមបណ្ឌិតអៀងសុផាឡេតរដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងថា ថ្នាក់បណ្ដុះកូនឈើទី1នេះជាការបោះជំហានមួយពោពេញដោយធម៌ពលបន្ទាប់ពីមានការចូលរួមពីដៃគូអភិវឌ្ឍនិងវិស័យឯកជនរួមទាំងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់និងប្រជាពលរដ្ឋដែលនឹងបន្តបោះជំហានទៅកាន់ខេត្តចំនួន4ទៀតគឺមណ្ឌលគិរីសៀមរាបកំពង់ស្ពឺនិងកោះកុងជាមួយគ្នានេះឯកឧត្តមរដ្ឋមន្ត្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋរួមគ្នាដាំដើមឈើឲ្យបានច្រើនក៏ដូចជាជួយថែរក្សានិងកំកាប់ដើមឈ